xiêng bé đồ. Lúc đây ôn trong xưa bị mặt ta bàn tê rừng ấy à ôn xưa mà chồng ôn trong chưa lô sờ vặt mà đòn tiết ta bong ai lấy lô bàn tê rừng nắng này mong mình hiên xòm nhà thế tai bóng thời tuổi ban rút thả con dướng có ba bạch biết chỉ muốn lương sụp thi hả. Bọn nó chưa yếm. Tại bọn sẵn giá tha bạn bảo mạng phía rồi nó. Bọn mình hiện sẵn giá thế. Bọn chui ôn khá. Ôn chui thừa khá. Nú ở nước bạn sẵn rách. Này, sẵn rách chân chân. Tao nít tại nơi nào nữa? Trong cặp bông tại nơi tạm lều. Tại anh có chút địa bàn đấy, nơi sờ lá. Ba hẳn ta. Chậm mộc na, khỉ chăm. Là ngay, tít tít trong cái đó lại. Ok, chẳng bài bài chẳng. Ở con trẻ. Thank you.
ឯណាមករបស់ឯងនៅណាគេទៅវិញបាត់ហើយគេទៅណាគ្នាមិនដឹងដែរចឹងម៉េចនេះឯងចាប់អារម្មណ៍នឹងរឿងរ៉ាវដែលគ្នានិយាយប្រាប់ពីថ្ងៃមុនឬមួយក៏ឯងចង់ទៅរកនៅវិហារចាស់នោះតែវាគ្រាន់តែជារឿងនិទានតែប៉ុណ្ណោះអញ្ចឹងឯងយកសិភើនោះមកអានធ្វើអីគឺគ្នាយកសិភើនោះមកអានចង់ដឹងពីប្រវត្តិខ្លះខ្លះតែបើថាឲ្យយើងនេះជឿតស្រងយើងមិនជឿនោះទេមកដូចជាញាក់ភ្នែកដល់ហើយនេះតំណងដូចជាមានលៀបតែមិនដឹងថាជាលៀបអីនោះទេជួបពីមុនពេលដែលអូនញាក់អញ្ចឹងមានកត់ចំណាំទុកទេដូចជាគ្មានទេតែថ្ងៃនេះដូចជាញាក់ត្បូងភ្នែកចម្លែកដល់ហើយកុំទៅខ្វល់ឯអូនយើងឆាប់ទៅអ្នកមួយឈប់សិនអ៊ំមានការយ៉ាងស្ួរមួយបន្តិចនេះណាបាទអ៊ំអូខ្ញុំមើលតើអ៊ំដូចជាមកពីរាជធានីត្រូវហើយក្មួយគឺអ៊ំមកពីរាជធានីអ៊ំមកនេះគឺមករកពងភ្លេងខ្មែរបុរាណហ្នឹងណាហើយក្មួយដឹងថាពងភ្លេងខ្មែរបុរាណនៅណាដែរក្មួយអូនៅភ្នំបាសិតខាងជើងលោកអ៊ំខ្ញុំមកសិតខាងជើងបាទជើងអ៊ំអរគុណណាស់ក្មួយណាអ៊ំនេះសិនអីណាបាទអ៊ំមិនដឹងថាលោកតដឹមទៅរោភ្លេងបរានខ្មែរបានឬក៏អត់ទេណាតាមមើលទៅប្រហែលជាមិនខកខានទេបើសិនជាបានមែនណាពួកយើងច្បាស់ជាសប្បាយភ្នែកហើយក្នុងថ្ងៃនោះមែនហើយព្រោះថាពួកយើងនេះបានឯកភាពគ្នាហើយរឿងទៅរោភ្លេងបរានខ្មែរហ្នឹងអញ្ចឹងសង្ឃឹមថាលោកតដឹមច្បាស់ជារកបានចុះបើប្រកាសបានបែបនេះមែនពួកយើងប្រកាសជាសុខចិត្តហើយតាយើងតាយបងនំពីថ្ងៃនេះលោកគ្រូប្រាប់ថាឲ្យខ្ញុំមកហៅបងដើម្បីសុំភ្លេងនៅថ្ងៃនេះបាទអត់ទៅក្មួយក្មួយមិនដឹងថាកន្លែងណាមានភ្លេងខ្មែរបុរាណទេបាទលោកអ៊ំគឺលោកគ្រូខ្ញុំស្ទើរតែម្ដងថាមិនលោកគ្រូក្មួយបាទចាគឺពិតមែនណាលោកអ៊ំបើសិនជាលោកអ៊ំត្រូវការភ្លេងបុរាណខ្មែរអញ្ចឹងលោកអ៊ំចាំអញ្ជើញតាមខ្ញុំមកបាទតាអញ្ចឹងអ៊ំមកតែម្នាក់ឯងទេអ៊ំមកពីរនាក់តែម្នាក់ទៀតយកលោកលេសាឯណោះហើយអ៊ំចាំដើរដើរមកទៅក៏បានជួបក្មួយឯងតែម្ដងទៅណាបងមានបាទចាំមកទៅផ្សារជួយរកមនុស្សដែលមកជាមួយនឹងអ៊ំទៅតែលោកគ្រូអួនទៅណាអញ្ចឹងខ្ញុំទៅណាបាទតោះយើងឆាប់ទៅអញ្ចឹងលោកអ៊ំអញ្ជើញមកតាមខ្ញុំអញ្ជើញលោកអ៊ំបាទក្មួយមិនអាយខ្ញុំបានលើមកថាលោកពុកបានឲ្យលោកតានឹមទៅរកភ្លេងបុរាណខ្មែរមែនទេពិតមែនហើយអ្នកនាងហើយចុះពេលណាទៅគាត់ត្រឡប់មកវិញទៅខ្ញុំក៏មិនដឹងថាលោកតានឹមគាត់ត្រឡប់មកពេលណាដែរអ្នកនាងពិធីដំឡើងសាក់លើកនេះមិនដឹងថាតម្រូវបានទៅលើអ្នកណាដែរទៅនោះចំពោះរឿងនេះខ្ញុំក៏មិនដឹងថាបានទៅលើលោកខាងណាដែរអ្នកនាងតែបើតាមខ្ញុំគិតសង្ស័យតែបានដល់លោកហើយមកទៅនោះមិនក៏អ្នកនាងដឹងខ្ញុំចេះតែនិយាយលេងទៅទេ
អូយ៉ាងម៉េចហើយលោកតារកបានវងភ្លេងទេតារកបានគឺបានអាវងធំទៀតផងណាចៅដល់ថ្ងៃនោះពួកឯងត្រូវតែពួតដៃគ្នាដណ្ដើមយកគេឈ្មោះឲ្យបានបីពេលនោះគ្រប់ភូមិគេនិយាយពីវងភ្លេងរបស់យើងហើយលោកគ្រូមានអំចាំម្នាក់មកពីរាជធានីចង់ជួបលោកគ្រូមកជួបលោកគ្រូឥឡូវក៏នៅណានៅបន្ទប់ទួលភ្ញៀវនៅបន្ទប់ទួលភ្ញៀវហ៎បាទលោកគ្រូឯងទៅមុនចាស់ណាលបងក្រុមភ្លេងរបស់យើងខ្ញុំនឹងទៅប្រគំជូនក្នុងថ្ងៃនោះសូមអរគុណលោកគ្រូអួនខ្ញុំជឿជាក់ហើយសង្ឃឹមថាវងភ្លេងរបស់លោកគ្រូអួនគាត់ជាល្បីបានជាមិនខានទេណាមិនដល់ក្នុងនោះទេលបងខ្ញុំមិនចង់បានអ្វីលើសពីនេះទេក្រុមភ្លេងរបស់ខ្ញុំគ្រាន់តែចង់ធម្មតាធម្មតាមិនបន្តណាចឹងទេខ្ញុំសូមបញ្ជាក់ជូនលោកគ្រូអួនខ្ញុំនៅប្រសិទ្ធខាងត្បូងហើយសប្ដថ្ងៃនេះធ្វើការនៅរាជធានីបន្តិចតួជាមួយលោកប្រុសគិតទៅគិតមកលបងរស់នៅក្នុងភូមិផងលបងតែមួយក៏ដូចជាបងប្អូនដែរសូមលបងកុំបារម្ភអីណាខ្ញុំមិនធ្វើឲ្យលបងបាក់មុខនោះទេអរគុណលោកគ្រូអួនអញ្ចឹងលាសិនឲ្យលោកគ្រូបាទសូមអញ្ជើញបងទាំងពីរទៅផ្សារមែនលោកតាមកពីព្រឹកមិញតាក៏មិនរកលោកគ្រូធ្វើអីហើយគាត់មកពីខាងណាអញ្ចេះក៏អាចស្លៀកពាក់ដូចជាស្អាតបាតដែរតែណាបើមិនចេះទេកុំតាំងខ្លួនដូចអ្នកចេះធ្វើដូចខ្លួនឯងហ្នឹងចេះមើលមនុស្សអញ្ចឹងត្រូវហើយនាងសំសួនមានភ្នែកដល់តែពីរគ្រាប់ដែរបើមិនចេះមើលមិនចេះដឹងទេកុំធ្វើខ្លួនឯងជាអ្នកចេះដឹងហ៊ូយមកសុសាននេះណាមីងទៅផ្សារហើយមិនទៅផ្សារវាពាក់ព័ន្ធអីនឹងខ្ញុំដែរពួកខ្ញុំមិនមែនជាអ្នកធ្វើមហូបទេមីងាបញ្ញាប់ទៅបញ្ញាប់មកកុំអែអន់ព្រោះខ្ញុំនេះមិនចូលចិត្តទេបើថាទៅឲ្យច្បាស់ថាទៅមកឲ្យច្បាស់ថាមកកុំទៅហើយកិច្ចវេះទៅធ្វើរឿងអីផ្ដេសផ្ដាសឲ្យសោះណានាងសំសួនក្បាលយើងចំណាស់នេះហើយយើងចេះគិតចេះលោកលៃហើយមិនបាច់នាងបដៅយើងទេមកនាងបងនាងខ្ញុំសំសួនដែរបងនាងຕົកមិនចំណេញដកចេញខាតទេនៅជួយការងារផ្ទះទៅអស់សាឡាណាសុំគេទៅគេមកទៅបើតាមយើងបងប្អូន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 
លោកតានឹងបានមកដល់ហើយអូលោកតាជំរាបសួរលោកតាអូហើយចៅលើកដៃថ្វាយព្រះណាចៅយ៉ាងម៉េចហើយលោកតារកបានវងភ្លេងទេតារកបានគឺបានអាវងធំទៀតផងណាចៅវងភ្លេងធំវងភ្លេងដែលលោកតាធ្លាប់ប្រាប់ខ្ញុំពីថ្ងៃមុនហ្នឹងឯងលោកតាហ្នឹងហើយចៅសិតតែគ្នាឯងហើយភូមិផងរបងជាមួយគ្នានឹងណាចៅអូអញ្ចឹងកាន់តែកក់ក្ដៅមែនទេលោកតាត្រៃហើយចៅអឺជប់សិនមើលនឿនទៅជំរាបលោកម្ចាស់ផងថាលោកតានឹមគាត់ត្រឡប់មកវិញហើយហើយគាត់ក៏បានរកភ្លេងបរានខ្មែរបានទៀតផងបានលោកមើលឯងខ្ញុំនឹងទៅជំរាបលោកម្ចាស់ឲ្យបាទអរគុណតានឹមយ៉ាងម៉េចទៅហើយអារឿងតរោភ្លេងបុរាណនោះប្របាត់ទៀនលោកម្ចាស់ខ្ញុំមករកឃើញវងភ្លេងខ្មែរបុរាណនោះហើយបើបានអញ្ចឹងមែនគឺល្អហើយតាអញ្ចឹងការងាររបស់យើងទទួលបានជោគជ័យហើយតាមបំរេះគិតរបស់លោកម្ចាស់គឺត្រឹមត្រូវណាស់សូមលោកម្ចាស់សម្រេចទៅថាចាត់ចែងនៅពេលណាបាទពិតមែនហើយប្រសិនបើលោកតារកភ្លេងបុរាណបានហើយអញ្ចឹងរៀបចំកាន់តែឆាប់កាន់តែល្អបាទអញ្ចឹងមែននោះលោកតាឆាប់រៀបចំចាត់ចែងឆាប់ទៅមែនហើយខ្ញុំនឹងចូលរួមនៅក្នុងរឿងនោះដែរក្នុងថ្ងៃហ្នឹងណាខ្ញុំនឹងទៅជួយលោកតាដើម្បីឲ្យកម្មវិធីហ្នឹងណាវាអធិកធម៌បាទលោកតាមិនដែរទេសម្រាប់ខ្ញុំក៏ចូលរួមជាមួយនឹងលោកតាដែរតាសប្បាយចិត្តណាស់ចៅដល់ថ្ងៃនោះពួកឯងត្រូវតែពត់ដៃគ្នាដណ្ដើមយកគេឈ្មោះឲ្យបាន3ពេលនោះគ្រប់ភូមិគេនិយាយពីវងភ្លេងរបស់យើងហើយបាទលោកគ្រូអញ្ចឹងខ្ញុំនឹងមិនធ្វើឲ្យលោកគ្រូបាក់មុខទេចំណែកខ្ញុំក៏ដូចគ្នាខ្ញុំនឹងយកគេឈ្មោះមកឲ្យលោកគ្រូឲ្យបានឲ្យគេស្ញប់ស្ញែងពីវងភ្លេងរបស់យើងតើពួកខ្ញុំទាំងអស់គ្នានេះពិតជាបានទៅរាជធានីមែនទេលោកគ្រូបានទៅទាំងអស់គ្នាណាបើបាត់មុខនរណាម្នាក់វងភ្លេងរបស់យើងក៏ប្រគំមិនពីរោះដែរអញ្ចឹងត្រូវមានមុខទាំងអស់គ្នាគ្រូក៏សូមអរគុណក្មួយទាំងអស់ដែលបានមកដល់ទីនេះលោកពុកអ្នកម៉ែនួនកូននួនពុកចង់នាំកូនទៅប្រគំភ្លេងតែកូនក៏ត្រូវតែបញ្ចេញស្នាដៃរនាតរបស់កូនជូនលោកម្ចាស់ស្ដាប់ដែរណាអឺលោកពុកគាត់ចង់ទៅទេព្រោះនេះមិនមែនជាការប្រឡងឯណាគ្រាន់តែជាការចូលរួមការប្រគំភ្លេងនៅក្នុងកម្មវិធីតែប៉ុណ្ណោះឯងទោះជាបែបណាក៏ដោយកូនត្រូវតែទៅដាច់ខាតកូនត្រូវតែមានវត្តមានអឺពុកចុះអ្នកនៅក្នុងក្រុមយើងនេះគេទៅគ្រប់គ្រប់គ្នាមែនទេលោកពុកពុកមិនចាត់តាំងគេទេនេះជាការសម្រេចចិត្តរបស់គេទុកទុកឲ្យគេសម្រេចចិត្តទៅចុះណាពុកតាហានចា៎តោះអូនបើបងចង់តែម៉េចទៅទៅទៅហើយចាំមើលមើលថាពេលនួនម្នាក់ឯងតើវាទទួលបានជោគជ័យឬក៏អត់អូនកុំនិយាយទៅអូនក៏ទៅដែររនាតធំរបស់អូនក៏វាមិនអត់ដែរបងមិនចាំបាច់មកលួងលោកខ្ញុំទេបើបងចង់ទៅក៏ទៅទៅព្រោះថាខ្ញុំមិនចង់ជួបមុខវាអូនមិនគិតបែបនេះមិត្តភក្តិទាំងអស់គ្នាតើក្នុងវងទាំងនេះគុំគិតមិនគិត
ចំណែកឯលោកគ្រូវិញក៏ធ្វើមិនត្រូវដូចគ្នាអានតែកូនរបស់ខ្លួនឯងវាតម្លៃមនុស្សលំអៀងពេលនេះខ្ញុំចង់ស្លាប់ទៅផ្ទះឬចាបងបងទៅណាគឺបងនៅទីនេះជាមួយអូនកុំដងជាយ៉ាងម៉េចទេនេះបាសារិកានាងម្នាក់បែបនេះនោះកុំទៅខ្វល់អីនួនដល់ពេលណាក៏ដល់ទៅសារិកាមិនមែនជានាងនាងមិនដឹងទេលោកមិនឯងបើសិនជាបានកូនស្រីលោកម្ចាស់ធ្វើជាភរិយាមិនដឹងថាសំគ្នាប៉ុណ្ណាទេពិតមែនហើយបើឯងព្រមយើងនឹងរៀបឲ្យឯងទៅតាមប្រពៃណីព្រោះថាកូនទេពីរបស់យើងនាងកធំពេញវ័យដែរបងនុនបងសម្រេចចិត្តទៅលោកគ្រូគាត់ក៏មិនបខំយើងដែរតែពួកយើងត្រូវតែរួមដៃគ្នាវងភ្លេងលោកគ្រូប្រកាសជាមានឈ្មោះចាប់ពីពេលនេះតទៅ